សំភារបងផ្ទាល់តកតងពីបច្ចេកទេសផលិតកូននឹងកែបណាប្រវត្តិនៃការចិញ្ចឹមកែបខ្ញុំបានចិញ្ចឹមកែបតាំងពីឆ្នាំ2009រហូតមកដល់សប្ដាហ៍ហ្នឹងបាទវាបាន6ឆ្នាំចិត7ឆ្នាំហើយបាទហើយយើងបានធ្វើចិញ្ចឹមកែប2009រហូតដល់ឥឡូវហ្នឹងគឺនៅទីតាំងតែមួយនៅទីតាំងតែមួយអត់ទាន់ផ្លាស់ប្ដូរទៅណាទេបាទហើយដំណើរការងារផលិតវាឥឡូវកាន់រីកចម្រើនតិចម្ដងម្ដងណាដោយសារបច្ចេកទេសយើងយូរទៅកាន់តែដកសោទៅបានជោគជ័យបាទបាទអានេះជាកែបញីមេពូជយើងអាចស្ទាបខាងនេះគ្រើមក្រោមក្លៀកនេះបាទបញ្ជាក់ថាមានពងសម្រាប់ការងារផលិតបានហើយបាទនេះគ្រើមនេះបងប្អូនមើលបាទបើសិនជាលោងដូចខាងមុខទេកន្លែងនេះគឺអត់មានពងទេតោះគ្រើមបាទហើយក្រៅពីអាគ្រើមនៅគៀនហ្នឹងគឺបងប្អូនប្រាប់ទស្សនិកជនថាតើមានអីផ្លាយពីហ្នឹងគេក្រៅពីលក្ខណៈសម្គាល់ហ្នឹងចំពោះហ្នឹងអត់មានអីទេគឺដោយសារធំពួកអីបាទពួកវាធំបាទហើយអាយុវាបានមួយឆ្នាំបានយើងធ្វើមេពូជបានទម្ងន់វាប្រមាណដែរក្នុងក្បាលទម្ងន់វាចាប់ពី3ខាំទៅ8ខាំអញ្ចឹងទៅបាទនេះគឺជាកែបឈ្មោះដែលយើងមើលទៅឃើញនៅក្រោមស្ទាមនេះមានពណ៌ខ្មៅបាទហើយមេដៃវានេះរីកធំបានន័យថាស្ទាមវាខ្លាំងសម្រាប់ការងារផលិតទៅវាឱបដៃយើងតែមើលយើងមើលកន្លែងនេះបាទបង្កាត់ឈ្មោះមានគឺវាយើងលូកដៃទៅខ្លាំងចាប់ដៃយើងជាប់បាទហើយការងារផ្សេងទៀតគឺគ្មានទេគ្រាន់តែសបល់វាគឺពណ៌យ៉ាងលឿងជាងកែបញីតែប៉ុណ្្នឹងទេបាទនិយាយទូទៅគឺកែបឈ្មោះហ្នឹងគឺមានទម្ងន់ប្រមាណដែរបាទចំពោះកែបឈ្មោះវាអានេះគឺទម្ងន់2ខាំកន្លះបាទបាទហើយកែបញីមិញទម្ងន់ប៉ុណ្ណឹងដែរមិញកែបញីមិញ6ខាំបាទអញ្ចឹងទម្ងន់ខុសគ្នាប៉ុន្តែយើងអាចបន្តពូជបានណាអាចបន្តពូជបានដោយសារវាជាលក្ខណៈធម្មជាតិរបស់វាគឺកែបឈ្មោះទូជាងកែបញីបាទអញ្ចឹងបានន័យថាអ្វីដែលយើងបង្ហាញទឹកនិជនអំពីបច្ចេកទេសមកកាត់ហ្នឹងគឺយើងធ្វើមិនឲ្យមានលក្ខណៈជាធម្មជាតិអញ្ចឹងណាបាទហើយសូមបងជួយជំរាបជូនបន្ថែមទៀតថាតើនៅក្នុងមួយឆ្នាំឬមួយរដូវរបស់យើងហ្នឹងយើងបង្កាត់ពូជកែបដែលនៅទីនេះបានប្រមាណដងបាទសម្រាប់នៅក្នុងកសិកម្មរបស់ខ្ញុំបាននេះខ្ញុំអាចបង្កាត់ពូជកែបចាប់ពីខែ3រហូតដល់ខែ10បានន័យថាក្នុងចន្លោះពី6ទៅ7ខែហ្នឹងយើងអាចបង្កាត់កែបបានរាល់ថ្ងៃបានន័យថាឲ្យតែយើងមានមេពូជច្រើនបានន័យឧទាហរណ៍ថាមេពូជយើងមាន200ក្បាលឬក៏500ក្បាលយើងចែកទៅតាមការវិភាគរបស់យើងត្រូវផលិតថ្ងៃណាយើងអាចផលិតបានថ្ងៃណាឧទាហរណ៍ថាថ្ងៃហ្នឹងយើងចង់ផលិតនៅក្នុងកម្មវិធីហ្នឹងយើងអាចផលិតបានដែរហើយស្អែកក៏យើងអាចផលិតបានដែរដោយសារមេពូជយើងមានច្រើនណាយើងចាក់ចំនួនមេថ្ងៃហ្នឹង10គូទៅស្អែកឡើងយើងចាក់10គូទៀតរបៀបជាលក្ខណៈវិលជុំបាទអញ្ចឹងនៅក្នុងចន្លោះពីខែ3ដល់ខែ9យើងប្រកាសពូជកែបបានរាល់ថ្ងៃមានន័យថាចាប់ពីខែ3ដល់ខែ10បាទខែ9ខែ10អញ្ចឹងប្រហែលជាបើតាមជាក់ស្ដែងការងារវិទ្យាហ្នឹងគឺក្នុងកំឡុងខែហ្នឹងបងអាចប្រាប់បានទេថាតើខែណាដែលយើងគិតថាប្រកាសពូជពីចន្លោះពីខែ3ដល់ខែ10ហ្នឹងគឺបានផលល្អជាងគេបាទខែណានៅខែដែលល្អជាងគេចាប់ពីដើមរដូវបានន័យថាពីខែ3រហូតដល់ខែ6ហ្នឹងគឺល្អហើយបាទហើយរហូតដល់ចុងរដូវនេះគឺវាមានលក្ខណៈយើងត្រជាក់បន្តិចអញ្ចឹងការងារផលិតកែវាងថយចុះបន្តិចបាទអញ្ចឹងបើសិនយើងផលិតនៅក្នុងរដូវក្តៅកែផលិតបានល្អជាងនៅរដូវត្រជាក់បាទដោយសារកូនទាំងកែឬក៏កូនត្រីអីក៏ដូចគ្នាគឺចាញ់ត្រជាក់បាទបាទអញ្ចឹងបើសិនយើងផលិតនៅក្នុងរដូវក្តៅវាមានកម្ដៅគ្រប់គ្រាន់អញ្ចឹងការងារផលិតយើងជោគជ័យជាងខែដែលត្រជាក់អញ្ចឹងតកតងទៅនឹងការបង្កាត់ពូជកែបហ្នឹងបើសិនជាយើងពិចារណាមែនទែនទៅគឺវាសំខាន់ទៅលើបញ្ហាពូជចឹងណាបាទទី1ហើយទី2ក៏តកតងគុណភាពទឹកដែរចឹងណាហើយតកតងទៅនឹងគុណភាពចំណីផងដែរចឹងណាអញ្ចឹងគិតថាបងអូនអាចជម្រាបទ្រុសទ្រុសទេថាតើគុណភាពទឹកហ្នឹងយើងត្រូវយកចិត្តដាក់ចឹងចំពោះការផលិតកូនកែបនេះគឺជាពិសេសគឺច
ំពោះគុណភាពទឹកហ្នឹងគឺជាការសំខាន់ណាស់ព្រោះអង្កែបវាមានលក្ខណៈជាប្រភេទពីរភេទគឺអញ្ចឹងអាចនោះក្នុងទឹកផងលើគោផងតែការងារផលិតគឺដើមឡើងដោយសារទឹកបាទបើទឹកមានគុណភាពមិនល្អទេការងារផលិតយើងអាចបានជោគជ័យទេព្រោះឯកូនអង្កែបវានៅក្នុងទឹកអញ្ចឹងបាទវាមិនអាចដូចអង្កែបទេអង្កែបវាអាចលោតទៅបានចលាទីដកដង្ហើមតាមច្រមុះអានេះវាអាចដកតាមសកៃអញ្ចឹងវានៅក្នុងទឹកហ្នឹងរហូតដល់រយៈពេល1ខែទៅ1ខែកន្លះអញ្ចឹងទឹកហ្នឹងបើសិនជាយើងអត់ស្អើមានទឹកអីធម្មជាតិដូចបឹងដូចទឹកទន្លេទេយើងអាចប្រើទឹកដងទឹកដងហ្នឹងគឺមានគុណភាពបានមិនឲ្យមានជាតិច្រេះមានជាតិដែកឬក៏ជាតិអាសនិកអីខ្ពស់ហ្នឹងបាទតិចតួចជាតិកបោតិចតួចយើងអាចផលិតបានបាទតកតងសពថ្ងៃកសានខ្ញុំក៏ផលិតនឹងទឹកដងដែរបាទទឹកដងតែគ្រាន់តែទឹកដងខ្ញុំវារៀងល្អមជ្ឈមដែរមិនល្អណាស់ហ្នឹងមិនល្អហើយចំពោះតកតងទៅនឹងការងារចិញ្ចឹមមេពូជបំពន់មេពូជបាទបំពន់មេពូជហ្នឹងគឺយើងត្រូវធ្វើទីកន្លែងវាឲ្យមានទឹកបាទ 80% នៃបាទឲ្យវាធំជាងទួលបាទទៅទឹកហ្នឹងក៏រាក់ដែរបាទចំណុចទឹកហ្នឹងត្រឹមតែ3 2ទឹកអីបានហើយបាទ2ទឹកឬក៏មួយទឹកកន្លះទៅតាមដងខ្លួនរបស់វាឬតាមទំហំអាងរបស់យើងអញ្ចឹងជុំវិញនៃអាងយើងធ្វើកែមួយដើម្បីឲ្យវាហាលស្បែកបាទនេះថាឲ្យទុំឲ្យផុតពីទឹកកុំឲ្យវានៅក្នុងទឹករហូតទេកែបវាអាចចល័តទីទៅលើគោកអញ្ចឹងយើងទៅមាននៅជុំវិញអាងហ្នឹងយើងធ្វើជាទួលមួយសម្រាប់ឲ្យវាទុំលើហ្នឹងបាទហើយយើងក៏យើងត្រូវធ្វើដំបូលដែរបាទធ្វើដំបូលដើម្បីការពារនៃការធ្លាក់ពងដោយចៃដន្យមួយដែលដោយសារភ្លៀងធ្លាក់មកវាអាចមានអារម្មណ៍មួយត្រជាក់អញ្ចឹងវាអាចធ្វើឲ្យការធ្លាក់ពងមុនការប្រកាសរបស់យើងអញ្ចឹងការថែទាំរបស់មេពូជហើយការផ្ដល់ចំណីទៀតហើយយើងអាចផ្ដល់ចំណីជាប្រភេទចំណីគ្រាប់ក្បាលឬក៏ប្រភេទជាកូនត្រីស្រស់បាទប្រភេទជាចលានចិញ្ចឹមយើងដែលខាចលានពូជចិញ្ចឹមពណ៌ចលានក្រហមហ្នឹងបាទហើយដូចជាខ្យងអីហ្នឹងបាទហើយបើសិនជាចំណីសម្រាប់គឺប្រូតេអ៊ីនវា 30% បាទចំពោះអង្កែបសពថ្ងៃខ្ញុំមានច្រើនក្បាលប្រហែលជា 5-600 មីណាតែគ្រាន់តែថាឥឡូវវាអាចយើងអាចលក់ជូនអតិថិជនខ្លះហើយបាទអញ្ចឹងវាមាននៅមានពូជឥឡូវហើយនឹងមានពូជកំរងគ្រប់ឆ្នាំក្រោយអញ្ចឹងបើសរុបទៅវាមានច្រើនបាទបើសិនជាឆ្នាំនេះ500ហើយឆ្នាំក្រោយវា500ទៀតហើយអញ្ចឹងវាចូល 1000 ហើយអញ្ចឹងការផ្ដល់ចំណីវាទៅលើមេពូជហ្នឹងគឺប្រហែលជា1/3នៃទំហំជំនុំដងខ្លួនហងកែបបាទសរុបបាទហើយអរគុណច្រើនអញ្ចឹងខ្ញុំគិតថាឲ្យប្អូនជួយជំរាបបច្ចៈថែមបន្តិចទៀតថាការថែមបំពន់មីពូជកែបហ្នឹងគឺតាមបច្ចេកទេសយើងត្រូវតែយើងបំពន់ពីរប្រភេទផ្សេងគ្នាអញ្ចឹងមានយីមានឈ្មោះអញ្ចឹងឬមួយក៏យើងត្រូវបំពន់ចូលគ្នាបំពន់ដូចគ្នាលោកបាទបំពន់ចូលគ្នាបាទចែកអាងផ្សេងគ្នាចែកដាច់ពីគ្នាបាទបាទបាទភាសាយើងកាលណាយើងដាក់មេហើយឈ្មោះចូលគ្នាថ្ងៃណាមួយគឺឈ្មោះនោះវាអាចទៅអោបតិចតួចទៅវាអាចធ្លាក់ពងខូចចំពោះអុកម៉ូនក្នុងការងារផលិតនៅក្នុងកសិកម្មរបស់ខ្ញុំហ្នឹងគឺខ្ញុំប្រើអុកម៉ូន Super Fetch បាទ Super Fetch ហ្នឹងហើយនឹងបូកនឹងគេហៅនៅក្នុងនៅទីផ្សារគេហៅ Motium M បាទជាថ្នាំកាពះផុសមនុស្សទេអាហ្នឹងបាទសម្រាប់លាយជាមួយអុកម៉ូន Super Fetch ហ្នឹងដើម្បីចាក់ជាមួយកែបតាំងនេះដល់ឈ្មោះដើម្បីធ្វើការផលិតនៅក្នុងកសិកម្មរបស់ខ្ញុំបាទបាទចាប់ពីបន្ទាប់ការចាក់នៅក្នុងម៉ោង2រសៀលបាទយើងអាចចាក់ហើយយើងយកមេពូជហើយនឹងឈ្មោះនឹងទឹកទុកមួយដុំសិនអត់ទាន់ដាក់ប្រឡែងនៅក្នុងអាមកាត់ទេបាទដល់ទៅម៉ោង5ល្ងាចមេចាប់ដើមត្រជាក់ហើយយើងចាប់ដើមបាញ់ទឹកទៅលើអាងហ្នឹងបាទឲ្យត្រជាក់ហើយបានយើងយកមេពូជទៅប្រឡែងនៅក្នុងអាងដែលយើងបំរុងទុកនឹងប្រកាសហ្នឹងបាទយើងប្រឡែងមេពូជចូលក្នុងហ្នឹងហើយរយៈពេលប្រហែលជាពីយើងទៅប្រឡែងហ្នឹងប្រហែលជា1ម៉ោងឬ2ម៉ោងកែបចាប់ដើមអោបគ្នាបាទប្រកាសគ្នានឹងបាទហើយបន្ទាប់ពីនឹងបាន24ម៉ោងកែបចាប់ដើមញាស់
បាទកែបញាស់បាទអញ្ចឹងបន្ទាប់ពីញាស់ហើយបានរយៈពេល3ថ្ងៃយើងឲ្យចំណីជាប្រភេទពងទាស្ងោរបាទពងទាស្ងោរបាទបាទពងទានេះយើងយកមកយកអាពងក្រហមដែលយើងស្ងោរឆ្អិនហើយបាទពងក្រហមហ្នឹងយើងយកមកច្បាច់វាអញ្ចឹងច្បាច់វាឲ្យមកអញ្ចឹងហើយបាទបាទហើយយើងយកទៅដាក់ទឹកបន្តិចដើម្បីឲ្យវាយើងស្រួលចែកបាទការចែកនៃទៅតាមអាងមួយមួយបាទអញ្ចឹងយើងអាចចែកបានទេបាទពងទានេះមានចំនួន3គ្រាប់សម្រាប់ការងារដាក់ក្នុង31អាងក្នុងមួយពេលបាទហើយបងអូនដាក់3គ្រាប់ហ្នឹងក្នុងរយៈពេល1ថ្ងៃឬក៏យើងត្រូវងាយឡើង3គ្រាប់ទៀតបាទងាយឡើង3គ្រាប់ទៀតអញ្ចឹង1ថ្ងៃ3ដងអញ្ចឹងវា1ថ្ងៃហ្នឹងវាអស់9គ្រាប់បាទ1ថ្ងៃ9គ្រាប់សម្រាប់31អាងហ្នឹងបាទហើយមួយអាងដាក់កូនក្អុកប្រហែលដែរកូនក្អុកហ្នឹងវាមានប្រហែលជា4ទៅ600ក្បាលក្នុងមួយអាងទីទៀតវាស៊ីពេលវាស៊ីពោះវាឡើងពណ៌ពណ៌ពណ៌លឿងលឿងដូចពងទាអញ្ចឹងបាទពេលនេះយើងស្រួលមើលបាទស្រួលបាទបាទដូចគ្នាយើងវល់ទៅតាមស្លាប់ព្រាយើងណាបើសភាកន្លះទៅពីសភាហ្នឹងទៅហើយយើងដាក់តែម្ដងទេណាបាទបាទម្ដងហ្នឹងបងប្អូនអាចត្រឡប់មកវិញជួយមើលមើលតើវាចាប់ដើមស៊ីខ្លះនៅបាទស៊ីហើយបងបាទវាស៊ីពេលណាស៊ីវាទីទៀតវាឃើញពោះវាពណ៌លឿងលឿងបាទវាពងទាវាមានគ្រាប់ម្សៅវាតូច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 ហ្នឹងបាទអញ្ចឹងការដែលយើងដាក់ចំណីជាពងទាហ្នឹងគឺយើងក៏មានបច្ចេកទេសក្នុងការដាក់ដែរណាបាទថាយើងអត់ដាក់ម្ដុំទេយើងសាចបាទសាចបាទបាទឲ្យកូនក្អុកទាំងអស់គឺមានលទ្ធភាពនឹងចាប់យកបានបាទចាប់យកបានទទួលបាទគ្រប់គ្នាចំពោះការងារបំពន់កូនកែបឬក៏កូនក្អុកហ្នឹងយើងអាចបំពន់តែរយៈពេលក្នុងអាងតូចតូចហ្នឹងដែល31អាហ្នឹងគឺរយៈពេលតែ15ថ្ងៃទេយើងពីសប្តាហ៍បាទពីសប្តាហ៍យើងផ្ទេរទៅអាងធំមួយទៀតបានន័យថាយើងដងវាឬក៏យើងបោហោវាបាទបោហោវាដើម្បីយកកញ្ច្រែងមួយក៏ត្រង់អាកូនស្អងយកទៅដាក់កន្លែងមួយទៀតបាទថាអាងសាំកូនមួយទៀតណាបាទអាហ្នឹងអត់ទៅពេលវាធំធំទៅវាទៅលោតទៅកន្លែងហ្នឹងតែម្ដងតែសូមខ្ញុំចង់ឲ្យបងប្អូនជួយជម្រាបជូនតិចថាតើក្នុងរយៈពេលពីសប្តាហ៍ឬ15ថ្ងៃបងប្អូនប៉ុននៅក្នុងនេះគឺបងប្អូនត្រូវការបដូរទឹកប្រហែលដងដែរឬមួយក៏យ៉ាងម៉េចដែរបាទចំពោះការថែទាំកូនក្អុកនេះវាត្រូវការភាពស្អាតមួយសម្រាប់គុណភាពទឹកអញ្ចឹងយើងត្រូវការបដូរទឹកជាប្រចាំបានន័យថាដូចជាបងប្អូនខាងអ៊ំកសិករឃើញស្រាប់អញ្ចឹងបងប្អូនទឹកនេះមែនទេបាទគឺបង្ហូរទឹកនឹងចូលហើយនឹងមានបំពង់តូចមួយទៀតយើងបង្ហូរចេញបាទបាទបាទអញ្ចឹងមកថានៅក្នុងអាងទាំង31ហ្នឹងបងប្អូនរៀបចំឡើងជាប្រព័ន្ធបច្ចេកទេសមួយគឺថាក្នុងការបង្ហូរទឹកហ្នឹងមិនឲ្យមាននីវ៉ូកម្ពស់ទឹកហ្នឹងហួសពីអាហ្នឹងទេកាលណាហួសវាហូរចេញអញ្ចឹងអូខេហ្នឹងបាទត្រឹមត្រូវបាទបាទហើយអញ្ចឹងគឺជារួមគឺក្នុងរយៈពេល7000ពីសប្តាហ៍ហ្នឹងតើអត្រារួមបានប៉ុន្មានភាគរយដែរបងអត្រារួមវាបានប្រហែលជា 70% ទេបាទចាដែរណាបាទចាហើយយើងចូលទៅអាងផ្សាំមួយទៀតអាងធំហ្នឹងយើងអាចនៅសល់កូនអុកនៅក្នុងអាងដែលយើងឃើញសពថ្ងៃតូចៗនេះវាពីចន្លោះពី4ទៅ600ក្បាលយើងវាអាចសល់ប្រហែលជា400ក្បាលដែរបាទទៅតាមអាងកូនអុករបស់យើងណាហើយការបំពន់ហ្នឹងគឺយើងមិញបងប្អូនប្រហែលថាបំពន់រយៈពេលប្រហែលថ្ងៃបើយើងផ្ទៀងចេញពីអាងហ្នឹងបណ្ដាចំពោះការផ្ទេរហ្នឹងគឺពីនោះមក15ថ្ងៃបន្ទាប់ពីហ្នឹងឡើយរហូតដល់វាចេះលូតបានន័យថាក្នុងចន្លោះពី15ថ្ងៃទៀតបានន័យថាមួយខែទៅមួយខែកន្លះបានកូនកែហ្នឹងវាវិវត្តពីកូនក្អុកទៅក្លាយជាកូនកែពេញលក្ខណៈបាទអញ្ចឹងហើយបានយើងអាចយកទៅលក់ឲ្យអតិថិជនយើងបានបាទក្នុងរយៈពេលបំពន់ពីកូនក្អុកដែលយើងផ្ទេរពីអាំង31អាំងម្ដងអានេះគឺបងប្អូនផ្ដល់ចំណីអីខ្លះទៅដែលដាក់ឲ្យវាស៊ីក្រៅពីពងមាន់ស្ងោរហ្នឹងណា
បន្ទាប់ពីយើងបំពន់ពីអាខាងអាងតូចៗមកយើងឲ្យសុទ្ធមន់សុទ្ធទានឹងឲ្យស៊ីហើយបានយើងទៅចូលអានហ្នឹងគឺយើងបំពន់ម្សៃក្របបាទម្សៃក្របហ្នឹងគឺមានកន្លះលីរហូតទៅ1លីបាទអញ្ចឹងទៅតាមទំហំកូនស្អុកដែរវាការវិវត្តរបស់វាពីតូចទៅធំអញ្ចឹងកាលណាវាទំហំបានស៊ីប្រហែលជាអាយុវាបានតបពីទីមកបាន10ថ្ងៃយើងអាចឲ្យស៊ីយ៉ាងកន្លះលីបាទកន្លះលីរហូតខាងដល់1លីរហូតដល់វាចេះលូត1លី2បាទចេះលូតហ្នឹងបាទហើយការថែរយៈថែពតរយៈពេលហ្នឹងគឺអារបស់យើងយើងរៀបចំឲ្យមានកន្លែងខ្លះទឹកកន្លែងខ្លះគោដូចគ្នាណាអត់មានទឹកសុទ្ធទេថ្ងៃហ្នឹងឬមួយអាហ្នឹងគឺអាងហើយទេទៅចូលអាអាងធំហ្នឹងគឺទឹកសុទ្ធតែម្ដងបាទបាទគឺនៅខាងអត់មានកែមទេអត់មានកែមដូចនៅកូនកែបទេឬក៏យើងពេលដែលវាវិវត្តពីកូនក្អុកដោះដៃដោះជើងហូតដល់ចេះលូតហ្នឹងយើងដាក់ជាស្នោបដែតបាទវិញមិនធ្វើកែមទេបាទមិនធ្វើកែមបាទបាទអញ្ចឹងទេបាទហើយកពស់ទឹកនៅតែមួយទឹកអីចឹងដែរកពស់ទឹកយើងអាចពីមួយទឹករហូតដល់3ទឹកព្រោះវាត្រូវការការហែលលេងរបស់វាគឺមានលក្ខណៈទូលាយបាទអញ្ចឹងត្រូវការចំនួនទឹកខ្ពស់តែអានកំហុំប៉ុន្មានបដោយប៉ុន្មានទឹងបដោយវា6ម៉ែត្របាទតឹងវា4ម៉ែត្របាទហើយយើងផ្ដល់ចំណីហ្នឹងបរិមាណចំណីប្រមាណនៅក្នុងកូនក្អុកកូនកង្កែបដែលយើងបំពន់ចាក់ពី2សប្ដាហ៍នៅក្នុងអាងដែលយើងផ្ទេចេញពីអាងតូចតូចមករហូតដល់អាងធំហ្នឹងគឺយើងឲ្យស៊ីប្រហែលជាខ្ទង់3ខាំហ្នឹង3ខាំបាទ3ខាំក្នុងមួយថ្ងៃហ៎ក្នុងមួយពេលអញ្ចឹងមួយថ្ងៃប៉ុន្មានមួយថ្ងៃតែ2ពេលទេ2ពេលទេបាទបាទទៅតាមកាងារអាកាសធាតុបើសិនជាអាកាសធាតុត្រជាក់យើងឲ្យ2ពេលបើអាកាសធាតុក្តៅយើងឲ្យ3ពេលបាទហើយការថែពណ៌នឹងអានហ្នឹងគឺក្នុងរយៈពេល2សប្តាហ៍ឬប្រហែលថ្ងៃនេះគឺយើងគិតថាអត្រារស់សល់ប្រហែលភាគរយដែរបន្ទាប់ពីផ្ទេពីអាងតូចមកដកអាងធំនេះអត្រារស់វាបានប្រហែលជា 60% បាទនេះកូនកុកដែលយើងផ្ទេទៅហើយបន្ទាប់ពីហ្នឹងយើងផ្ទេដាក់ចូលអាងណាមួយទៀតយើងផ្ទេចូលទៅអាងមួយទៀតដើម្បីផ្សាំកូនដើម្បីលក់ជូនអតិជនបាទអាហ្នឹងគឺជាអាងចុងក្រោយដែលយើងត្រូវពណ៌ដល់រហូតដល់កូនកែបលក់ណាបាទបាទហើយពេលហ្នឹងគឺយើងពន់រយៈពេលប្រហែលថ្ងៃទៀតដែលយើងរហូតដល់ទំហំកូនកែបបានលក់ចាប់ពីកូនកែបជាលក់ខ្លះជាកូនកែបពេញលក្ខណៈហ្នឹងរហូតដល់ពេលយើងផ្សាំដល់លក់ហ្នឹងគឺយើងចាំផ្សាំរហូតដល់រយៈពេលពី10ទៅ15ថ្ងៃទៀតបាទអញ្ចឹងមកដំណាក់កាលទៅដំណាក់កាលគឺយើងរយៈពេលពន់ហ្នឹងគឺប្រហែលជា10ទៅ15ថ្ងៃរហូតណាមាន3 4ដំណាក់កាលហ្នឹងបាទបាទហើយចុងក្រោយបំផុតយើងគិតថាបានកូនកែបប្រហែលទៅបាទបើប្រកាសមកសាច់មកលើកណាមកសិចលើកហ្នឹងមកយើងអាចបានពីចន្លោះពី8000កូនដែរបាទ8000កូនដែរណាបាទបាទហើយយើងប្រើមេពូកង្កែបញីប្រមាណគីឡូឈ្មោះប្រមាណគីឡូហើយចំពោះមេកង្កែបបើយើងគិតជាគូវិញយើងប្រហែលជា20គូក្នុង31អាងបាទ20គូបាទបាទអញ្ចឹងបើគិតជាគីឡូប្រហែលជា10គីឡូ10គីឡូបាទបាទមកលើកហ្នឹងហើយយើងនៅសល់ប្រហែលជា8000កូនហ្នឹងឯងបាទហើយកូនបងអូនលក់និយាយមិញថាបងអូនតំបន់ប៉ុណ្ណេះបងអូនលក់1500ណាហើយទៅស្នេអ្នកដែលមកទិញពីបងអូនហ្នឹងគឺមកពីខេត្តណាខ្លះដែរទូទាំងប្រទេសលោកអូអញ្ចឹងមានខេត្តតាកែវមានកំពង់ឆ្នាំងមានមណ្ឌលគិរីគាត់មកតាមស្គាល់តាមរយៈខាងងារផ្សព្វផ្សាយខាងលោកគ្រូដែលនៅក្នុងនីតិកសកម្មបាទបាទហើយបងគិតថាទីផ្សារពីមួយឆ្នាំទៅឆ្នាំការតម្រូវការកូនកែបយកទៅចិញ្ចឹមហ្នឹងគឺកើនឡើងដែរណាកើនឡើងជាលំដាប់ដោយសារខាងងារចំណាប់អារម្មណ៍ផងកសិករបាទគាត់មានការគិតផងការហូបចុកផងប្រចាំថ្ងៃអញ្ចឹងការងារប្រចាំថ្ងៃគាត់ត្រូវការហូបចុកអញ្ចឹងគាត់ត្រូវការចិញ្ចឹមជាលក្ខណៈគ្រួសារក៏ដូចជាការងារលក់ទៅទីផ្សារនៅខាងក្រៅបាទអូនមានសួរទៅអ្នកចិញ្ចឹមឬបងអូនផ្ទាល់តែក្រៅពីប៉ុនកែបសម្រាប់ធ្វើមួយពូជហ្នឹងយើងលក់កែបសាច់បាន1គីឡូបានដែរបាទចំពោះទីផ្សារកែបសប្តាហ៍ថ្ងៃបើសិនជាយើងបោះទៅកន្លែងគេហៅថាទទួលផលនេសាទថាយឺធំធំហ្នឹងយើងបាន1គីឡូតា8500ទេបាទតែបើសិនជាយើងបោះទៅតាមហាងតាមហាងដែលគេទទួល
ផ្ទាល់សម្រាប់ការងារយើងទៅលក់ផ្ទាល់ផ្ទាល់ហ្នឹងគឺយើងបាន 12,000 12,000 ណាបាទបាទហើយបើសិនជាការងារដូចជាលក់តាមភូមិយើងលក់ 13,000 ដោយសារការងារចិត្តដែរបាទបាទអញ្ចឹងសូមបងប្អូនជួយជំរាបបន្ថែមទៀតនេះអង្កែបដែលនៅក្រោយខ្នងបងប្អូនហ្នឹងគឺមានអាយុប្រមាណខែហើយហើយនឹងមិនត្រូវបំពន់ប្រមាណខែទៀតដើម្បីយកទៅធ្វើជាមេពូជឬមួយក៏ជាអង្កែបសាច់បាទចំពោះអង្កែបដែលយើងឃើញទាំងអស់នេះគឺជាអង្កែបសាច់ទេបាទបាទបើយើងត្រូវការលក់ឲ្យពេលនេះអត់បំពន់ឲ្យថែមទៀតគ្រាន់តែការងារបាយចំណីជាប្រចាំដើម្បីឲ្យវាស៊ីសម្រាប់ការងាររស់នៅរបស់វាទេយើងមិនបាច់បំពន់ឲ្យច្រើនទេបាទអង្កែបនេះមានអាយុប្រមាណខែអង្កែបនេះមានអាយុ3ខែកន្លះហើយបាទទៅបំពន់រយៈពេលប្រមាណខែដើម្បីបានជាអង្កែបសាច់តាមពិតទៅអង្កែបនេះគឺយើងលក់សាច់តែម្ដងបានបាទបាទបាទអូខេអូខេតែតាមទីផ្សារគាត់យកទៅទំហំប៉ុណ្ណឹងហើយដោយសារគាត់លក់ទៅមានចំនួនច្រើនក្បាលបន្តិចដើម្បីយកធ្វើជាអង្កែបបោកឬក៏អង្កែបរទីអីបានមើលទៅឃើញច្រើនណាបាទបើមិនយើងយកធំធំពេកខាងអ្នកហូបគាត់ចង់បានធំមែនតែគ្រាន់តែអ្នកលក់គាត់អត់សូវបានចង់បានដោយសារដាក់ទៅឃើញតិចពេកតិចក្បាលពេកបាទអញ្ចឹងអញ្ចឹងមកដល់ដំណាក់កាលនេះគឺបានន័យថាគឺជាដំណាក់កាលដែលយើងគិតថាកង្កែបទំហំប៉ុណ្នេះអាចមានទីផ្សារលក់បានហើយណាបាទបាទបាទដែលមានតម្លៃវា10,000បាទរៀលជាង8,500ទៅ13,000បាទទៅតាមការងារលក់ដូរតាមហាងឬក៏ទៅតាមយឺឬក៏តាមនៅតាមអ្នកហូបនៅក្នុងភូមិហើយភាគដែលភាគច្រើនដែលបងប្អូនលក់កង្កែបសាច់នេះគឺជារួមគឺយើងលក់ទៅទីផ្សារឬក៏គេមានតែទិញដល់កន្លែងភាគច្រើនខ្ញុំបោះទៅតាមហាងតាមហាងបាទអញ្ចឹងយើងដឹកតាមការកម្ងមកគេបាទឬក៏បងប្អូននៅក្នុងភូមិគាត់មកតំណងយើងចែកហូបជាលក្ខណៈគ្រួសារ2គីឡូ3គីឡូអញ្ចឹងទៅបាទហើយដែលយើងគិតថាពីមួយឆ្នាំនឹងឆ្នាំហ្នឹងគឺកង្កែបរបស់យើងហ្នឹងយើងមានបរិមាណផលិតបានច្រើនណាដើម្បីតម្រូវការទីផ្សារអញ្ចឹងសប្ដាហ៍នេះការងារផលិតរបស់ខ្ញុំហ្នឹងគ្រាន់តែជាការងារផលិតជាលក្ខណៈកសិដ្ឋានលក្ខណៈគ្រួសារទេមិនមែនជាកសិដ្ឋានធម្មតាទេអញ្ចឹងការងារផលិតសប្ដាហ៍នេះគឺគ្រាន់តែផ្គត់ផ្គង់នៅក្នុងទីផ្សារដ៏តូចមួយទេមិនបាច់ទៅចែកចាយដល់ទីផ្សារធំបានទេបាទតម្រូវការនៅក្នុងស្រុកខ្មែរយើងគ្រាន់តែផ្សារធំធំនៅក្នុងក្រុងភ្នំពេញហ្នឹងគាត់អាចត្រូវការក្នុង20តោនក្នុងមួយថ្ងៃហ្នឹងអញ្ចឹងការងារផលិតយើងគ្រាន់តែការគុតគងក្នុងលក្ខណៈគ្រួសារបាទមិនអាចគុតគងទូទាំងប្រទេសបានទេបាទអញ្ចឹងខ្ញុំគិតថាយើងបានក្រុមការងារបច្ចេកទេសខាងខ្ញុំហ្នឹងគឺបានចូលមកសភាបុតហ្នឹងគឺមានរយៈពេលយូរក្រៅដែរហើយហើយអញ្ចឹងខ្ញុំគិតថាសូមឲ្យបុតជួយបញ្ជាក់បន្ថែមទៀតទស្សនិកជនក្រោយពីបុតបានបង្ហាញទស្សនិកជនក៏ដូចជារៀបរាប់ពីបច្ចេកទេសមួយចំនួនសំខាន់ៗហ្នឹងបុតអាចជំរាបជូនថែមទៀតថាតើទៅអនាគតបុតមានផែនការធ្វើខ្លះទៀតបន្តពីការអ្វីដែលយើងផលិតពូនតាមហ្នឹងចំពោះរូបខ្ញុំបាទការងារផលិតអង្កែបសប្ដាហ៍នេះវាមើលទៅមានទំហំការរីកដុះដាលខ្លាំងអញ្ចឹងទិសដៅនៅថ្ងៃអនាគតរបស់ខ្ញុំចង់បរិយាកថាខ្ញុំឲ្យធំទៅតាមការងារថវិការបស់ខ្ញុំទៅតាមថវិការគោលដៅរបស់ខ្ញុំគឺខ្ញុំចង់ផលិតការងារចិញ្ចឹមនិងក៏ផលិតកូនកាន់ក៏បានធំធំច្រើនជាងមុនបាទដោយសារតម្រូវការរបស់អតិថិជនក៏ដូចជាកសិករយើងទូទាំងប្រទេសហើយគាត់ត្រូវការម្ហូបដែលជាការពិតណាស់ដោយប្អូនបុតគាត់បានជំរាបជូនទស្សនិកជនបាញ់មិញនេះគឺពីមួយឆ្នាំទៅមួយឆ្នាំគឺការផលិតពូជកង្កែបរបស់គាត់គឺបានកើនឡើងដើម្បីតម្រូវការទីផ្សារដែលជាពិសេសនៅក្នុងស្រុកណាបាទទីផ្សារនៅក្នុងស្រុកមានន័យថានៅក្នុងមិនត្រឹមតែនៅក្នុងខេត្តកណ្ដាលយើងទេក៏ដូចជាខេត្តផ្សេងៗទៀតដែលប្អូនបានជំរាបជូនទស្សនិកជនបាញ់មិញនេះគឺមានខេត្តច្រើនទៀតណាដែលគេបានមកទិញកូនកង្កែបយកទៅចិញ្ចឹមណាហើយគូគងទីផ្សារហ្នឹងមិនមែនថាទីផ្សារនៅក្នុងស្រុកឬក៏ឡីគឺធ្វើពូជតាមភោជនីយដ្ឋានផងទៀតណាហើយក៏ពូជកង្កែបហ្នឹងក៏មានតម្លៃថ្លៃគួរសមដែរណាវាយើងគិតទៅ
គឺពី 10,000 រៀលគឺក្នុង1គីឡូក្រាមទៅ 12,000 ណាបាទអាស្រ័យទាំងក្នុងកង្កែបអញ្ចឹងខ្ញុំបាទឆ្លៀតឱកាសនេះសូមថ្លែងអំណរគុណដល់សម្ដេចទ្រង់ឯកឧត្តមជាស្មានម្ដងទៀតដែលបានឆ្លៀតពេលវេលាដែលមានតម្លៃចូលនៅក្នុងទស្សនៈអំពីបច្ចេកទេសផលិតពូជកង្កែបជាមួយខ្ញុំបាទនៅជាមួយបងប្រុសឈ្មោះអេងស៊ីសុខចិត្តបុតនៅក្នុងស្រុកជិនស្វាយនៅខេត្តកណ្ដាលនេះបាទសូមអរគុណបាទ